បិទអង្យ៉ាបិទដល់អីហ្នឹងបិទអង្យ៉ាតែទឹកខាល់តិចតិចអង្យ៉ាតិចតិចបានអូខេអូខេបានដែរអេអូខេបានបានចាប់អុកស្មៅអញ្ចឹងពូប្រាអុកលិចជ្រៅប្រាមួយទេមួយទេមួយប្រាជប់អូខេទៅធំបាច់ប្រាពូក៏បានពូដូនក្រឹបសាប្រូ35មក20ទេលើកមិនខ្លាចទេដែរអូខេអូខេអត់វាអត់វាទេបាច់នេះតែមួយបានតែមួយមួយទេស្នំស្នំមួយមួយអត់វាលេងអស់ចិត្តអូយីដណ្ដោញ៉ោប៉ោមិនដែរកុំប៉ោលេងហ្នឹងយកអាមួយហ្នឹងអាមួយអុកខំយ៉ាបានមិនបានដាក់លើករួយដល់ស្តានហងតាមឯដំញ៉ារ៉ាំឯដៃឯធំណាស់អត់ទេផ្លែយើងទូចផ្លែផ្លែទូចផ្លែទូចផ្លែអាផ្លែអាខ្សែអំបោះមែនទេវាដាច់ខ្សែអំបោះទេវាមែនទេវាដាច់ខ្សែអំបោះមើលខែរបូតផ្លែបាទលុផ្លែត្រីផ្លែខំអឺរបូតផ្លែណាអឺរបូតផ្លែបែបនេះចាំឲ្យអត់កាយជីសាអូនម៉ៃហ្គាត់យូដុនណូយល់ណាស់ចង់ផ្លែខំមួយណាហ្នឹងហើយយល់ណាស់យល់ណាស់